្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅណាដល់ទៅថ្ងៃក្រោយទៀតទៅញាតិញោមគាត់បានសម្លឹងមើលពីលើផ្ទះគាត់មកឃើញព្រះសង្ឃច្រើនអង្គមកជួបជុំគ្នាមុននឹងនិមន្តចេញទៅបិណ្ឌបាតបានមកឃ្លុំចៃវរនៅនឹងទីលានរបស់គាត់នឹងឯងមានភ្លៀងណាធ្លាក់ព្រិលធ្លាក់ស្នោមកវាធ្វើឲ្យទទឹកជាចៃវរទទឹកចៃវររបស់ព្រះសង្ឃអញ្ចឹងទៅគាត់ក៏គិតថាប្រសិនបើអាត្មាអញធ្វើជាមន់10ធ្វើជារោងសម្រាប់បិទបាំងកុំឲ្យមានទឹកភ្លៀងទឹកសន្សើមអីទៅទឹកស្បង់ចៃវរប្រសង់ទំនងជាការប្រសាអញ្ចឹងទៅគាត់ក៏បានចំណាយប្រាក់ជួលអ្នកស្រុកនឹងឲ្យរៀបចំរឈើរស្លឹកអីមកមកប្រក់បិទបាំងធ្វើជារោងធ្វើជាមន់ដុបណាពលខ្មែរយើងអានមន់ដុបប៉ណ្ណសតសេមន់ដុបណាម៉ូនិងណជាងដូនិងបអានថាមន់ដុបជារោងអីជាបារម្ភអីប្រក់បិទបាំងអញ្ចឹងទៅដើម្បីកុំឲ្យទៅទឹកទឹកភ្លៀងប៉ុន្តែមន់ដុបនឹងវាអត់ចិត្តគុតមុតល្អទេញាតិញោមថ្ងៃក្រោយមកមានភ្លៀងធ្លាក់ខ្លាំងមកនៅតែសាច់នៅតែទៅទឹកស្បង់ជ័យវរប្រសង់ដដែលអញ្ចឹងទៅគាត់ក៏បានគិតថាអាត្មាអញគួរតែសាងបណ្ណសាលាសាងសាលាប្រក់អីឲ្យបានត្រឹមត្រូវសមរម្យល្អបាំងជញ្ជាំងក្តារក្រាលកំរាលអិតអីឲ្យត្រឹមត្រូវអញ្ចឹងទៅដើម្បីប្រសង់គង់នៅណាទំនងជាការល្អអញ្ចឹងទៅគាត់ក៏បានចំណាយប្រាក់ទិញគ្រឿងសម្ភារៈជួលជាងមកកសាងជាបណ្ណសាលាដើម្បីប្រយោជន៍ដល់ប្រសង់គង់នៅចម្រើនពរឃើញហើយធ្វើទៀននឹងធ្វើបុណ្យកុសលតាមលំដាប់លំដោយដល់ទៅពេលគាត់កសាងសាលាហើយញាតិញោមបានអរតនីយាងព្រះសម្មាសម្ពុទ្ធមួយអលើដោយព្រះភិក្ខុសង្ឃស្ដេចយាងទៅគង់នៅក្នុងសាលាបុណ្យរបស់គាត់ណាហើយបានថ្វាយទៀនធ្វើពិធីបុណ្យវេបណ្ណសាលានឹងថ្វាយព្រះសម្មាសម្ពុទ្ធណាពរមួយអន្លើដោយភិក្ខុសង្ឃនៅពេលដែលព្រះសម្មាសម្ពុទ្ធប្រសង់ឆាន់ចង្ហាន់ឲ្យចប់សពគ្រប់ទៅព្រៀននឹងឯងក៏បានទទួលយកបាតពីព្រះសម្មាសម្ពុទ្ធដើម្បីជាប្រយោជន៍ដល់ការអនុមោទនាទានរបស់ព្រះសម្មាសម្ពុទ្ធគាត់ក៏បានទូលព្រះសម្មាសម្ពុទ្ធអំពីរឿងរ៉ាវប្រវត្តិដែលនាំឲ្យគាត់កសាងបណ្ណសាលាហ្នឹងណាញាតិញោមតាំងពីការដែលគាត់បានឃើញប្រសង់ឈោឃ្លុំចៃវរនៅលើវាលស្មៅហូហែរហូតមកចម្រើនពរបានទូលពីប្រវត្តិរឿងរ៉ាវទាំងអស់ហ្នឹងដល់ព្រះសម្មាសម្ពុទ្ធឲ្យស្ដាច់បានជ្រាបព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ព្រះសន្តាប់ស្ដាប់ឮនៅប្រវត្តិរឿងរ៉ាវដែលនាំឲ្យមានការកសាងសាលារបស់ព្រាហ្មណ៍នឹងអញ្ចឹងទៅព្រះអង្គក៏បានទទួលអនុមោទនាភាសាធុប្របីហើយព្រាហ្មណ៍អ្នកប្រាជ្ញរមែងសន្សំបុណ្យកុសលម្ដងបន្តិចម្ដងបន្តិចណាពោធ្វើម្ដងបន្តិចម្ដងបន្តិចគ្រប់គ្រប់ខណៈគ្រប់គ្រប់ពេលវេលាដូចជាជាងមាស
ដែលគេសម្អាតនៅស្នឹមនៅច្រេះរបស់មាសដូច្នោះដែរបានព្រះអង្គសម្ដែងនៅប្រគាថានឹងចម្រើនពរប្រគាថាដែលអាត្មាភាពបានសូត្រជូនញាតិញោមកាលពីមុននេះបន្តិចអំបញ្ញមិញណាពរចំនួន1ប្រគាថា4បានប្រារព្ធចំពោះការកសាងបុណ្យកុសលរបស់ព្រាហ្មណ៍ព្រះអង្គសម្ដែងថាអនុពពេនមេធាវីថោកាំងថោកាំងខណេខណេណាចម្រើនពរអ្នកមានប្រាជ្ញាគួកំចាត់បងនៅមន្ទិលរបស់ខ្លួនបន្តិចម្ដងបន្តិចម្ដងរាល់រាល់ខណៈដោយលំដាប់លំដោយកម្មារោរជ្ជតសេវៈនិតធម្មេមលៈមត្តណោឲ្យដូចជាជាងមាសជំរះស្នំឬច្រាស់របស់មាសដូច្នោះចម្រើនពរញាតញោមមើលជាងមាសជាងតងណាពោនៅពេលដែលគេដុតយកមាសនឹងទៅលុតនៅក្នុងភ្លើងទៅដុតនៅក្នុងភ្លើងគេមិនមែនដុតតែម្ដងទេដុតច្រើនដងណាចម្រើនពោណាដុតនឹងដើម្បីជំរះនៅមន្ទិលនៅស្នំនៅច្រាស់ដែលវាជាប់នៅជាមួយមាសនឹងគេដេញច្រើនទឹកណាណាដុតទៅដោយភ្លើងណាពោណាដុតម្ដង2ដង3ដងអញ្ចឹងទៅច្រើនដងច្រើនខណៈដើម្បីបណ្ដិញនៅច្រេះបណ្ដិញនៅស្នំជំរះនៅមន្ទិលរបស់មាសដើម្បីឲ្យមាសនឹងសត់ល្អចម្រើនពរទុកតែមាសសត់ទេដើម្បីយកមាសសត់នឹងឯងទៅឆ្នៃធ្វើជាគ្រឿងអលង្ការផ្សេងផ្សេងអញ្ចឹងបានព្រះអង្គប្រៀបធៀបថាមេធាវីណាពរមេធាវីនៅក្នុងទីនេះគឺសំដៅយកអ្នកដែលប្រកបដោយបញ្ញាដ៏រុងរឿងក្នុងព្រះធម៌ណាអ្នកដែលមានបញ្ញាមានប្រាជ្ញាភ្លឺថ្លាមោះមុតនៅក្នុងព្រះធម៌ហ្នឹងលោកហៅថាមេធាវីហើយចម្រើនពរហើយយើងយកពាក្យមេធាវីហ្នឹងមកប្រើនៅក្នុងផ្លូវលោកដែរគឺប្រើសម្រាប់អ្នកច្បាប់អ្នកការពារក្តីណាពរឡយយើហ្នឹងហើយញាតិញោមពុទ្ធបរិស័ទមានរឿងក្តីក្តាំអីហ្នឹងត្រូវការពឹងមេធាវីជួយការពាររឿងការពារក្តីឲ្យយើងណាប៉ុន្តែពាក្យថាមេធាវីនៅក្នុងព្រះធម៌មានន័យផ្សេងចង់មានន័យថាបុគ្គលអ្នកដែលប្រកបទៅដោយបញ្ញាភ្លឺថ្លាមោះមុតនៅក្នុងព្រះធម៌អ្នកដែលមានប្រាជ្ញាហ្នឹងលោកហៅថាមេធាវីហើយមេធាវីនឹងគឺធ្វើបុណ្យកុសលតាមលំដាប់លំដោយណាចម្រើនពរអនុពពេអ្នកបានសេចក្តីថាដោយលំដាប់ញាតិញោមដូចព្រាមអញ្ចឹងណាពរទី1ឃើញប្រសង់ឃ្លុំចៃវទៅទៅទឹកជាចៃវយកខ្ចប់ទៅជំរះស្មៅឲ្យបានស្អាតណាក្រោយមកទៀតឃើញទីលាននឹងវានៅមានធ្លុកមានចង្ហុកអីមិនស្អាតល្អយកប៉ែលយកចបយកបង្គីទៅជញ្ជូនយកដីខ្សាច់ដុំឥដ្ឋដុំថ្មហ្នឹងមកចាក់បង្រៀបវាឲ្យស្មើល្អក្រោយមកសាងជាមន្ទប់ក្រោយមកសាងជាសាលាបុណ្យណារហូតដល់បានคลายទៅជាសាលាវេថ្វាយចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធានហ្នឹងឯងធ្វើបុណ្យកុសលដោយលំដាប់អញ្ចឹងញាតិញោមអនុពពេនមេធាវីណាថោកាំងថោកាំងខណេខណេចម្រើនពរកម្មារោរជ្ជតសេវៈណាធ្វើបុណ្យកុសលហ្នឹងគឺដូចជាជាងមាសអញ្ចឹងញាតិញោមមើលជាងមាសនៅពេលដែលគាត់មុននឹងធ្វើកវលខ្សែកអីហ្នឹងគាត់ដុតមាសហ្នឹងច្រើនដងណាចម្រើនពរជំរះនៅស្នំ
ជំរះនៅមន្ទិលនឹងម្ដង2ដង3ដង4ដង5ដងទាល់តែមាសនឹងសុទ្ធល្អណាបានអាចឆ្នៃមាសនឹងឲ្យคลายទៅជាគ្រឿងអលង្ការបានណានេះគ្រាន់តែជាការឧបមាទេយ៉ាងណាមិញបុគ្គលមានប្រាជ្ញាណាចម្រើនពរព្រះសម្មាសម្ពុទ្ធសម្ដែងថាបុគ្គលមានប្រាជ្ញារមែងធ្វើសេចក្តីល្អម្ដងបន្តិចម្ដងបន្តិចជារឿយរឿយអញ្ចឹងទៅជានិចរៀងរាល់ថ្ងៃណាពររហូតតាល់តែអស់កិលេសរាគៈតោសៈនិងមោហៈដើម្បីឲ្យអស់កិលេសរាគៈតោសៈនិងមោហៈនឹងយើងមិនអាចធ្វើកុសលតែម្ដងពីរដងបានទេត្រូវការចំណាយពេលវេលាធ្វើច្រើនដងណាឲ្យដូចជាជាងមាសដែលចំណាយពេលវេលានៅក្នុងការជំរះនៅមន្ទិលស្នំឬក៏ច្រាស់របស់មាសដូច្នោះដែរចម្រើនពរញាតិញោមពុទ្ធបរិស័ទខំប្រឹងប្រែងធ្វើទានរក្សាសីលស្ដាប់ព្រះធម៌ទេសនាណាចម្រើនពរតាំងពីក្មេងក្មេងមកតាំងពីនៅកុមារវ័យលោកឪពុកអ្នកម្ដាយលោកយាយលោកតាដឹកដៃទៅវត្តទៅមើលគំនូរតាមជញ្ជាំងព្រះវិហារដឹកដៃឲ្យបត់ជើងថ្វាយបង្គំព្រះសង្ឃថ្វាយបង្គំព្រះពុទ្ធរូបព្រះពុទ្ធបដិមាឲ្យជម្រាបសួរចាស់ទុំឲ្យរៀនដាក់បាតព្រះសង្ឃចេះធ្វើទានឃើញហើយញាតិញោមណាយើងរៀនធ្វើបុណ្យកុសលរៀនធ្វើសេចក្តីល្អនឹងតាំងពីតូចតូចមកដល់ទៅទម្លាប់រឿងធ្វើបុណ្យធ្វើកុសលធ្វើសេចក្តីល្អនឹងតាំងពីដំបូងតាំងពីតូចតូចមកអញ្ចឹងទៅកុសលទាំងអស់នឹងសន្សែសន្សំមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចទៅคลายទៅជាបុណ្យកុសលមួយដ៏ធំញាតិញោមពុទ្ធបរិស័ទចេះដឹងធម៌អាចេះធ្វើទានចេះរសាសិលចេះស្ដាប់ព្រះធម៌ណាចម្រើនពរអ្វីក៏ដោយត្រូវតែផ្ដើមពីដំបូងណាញាតិញោមដូចយើងចូលរៀនថ្នាក់ចំណេះទូទៅចូលរៀនសាលាអញ្ចឹងចូលដំបូងយើងត្រូវចូលពីថ្នាក់មត្តីណាពរឆ្លងកាត់មត្តីទៅចូលថ្នាក់បឋមសិក្សាចប់បឋមសិក្សាទៅចូលមធ្យមសិក្សាចប់មធ្យមសិក្សាទៅចូលឧត្តមសិក្សាចម្រើនពរយ៉ាងណាការធ្វើបុណ្យធ្វើកុសលការធ្វើទានការរសាសិលការបំពេញបញ្ញកិរិយាវត្ថុគ្រប់យ៉ាងនឹងក៏ត្រូវការសន្សំពីដំបូងមកដែរញាតិញោមធ្វើទានក៏ត្រូវរៀនរក្សាសិលក៏ត្រូវរៀនស្ដាប់ព្រះធម៌ក៏ត្រូវរៀនដែរចម្រើនពរកាលណាបើយើងអត់រៀនអត់ចេះឯងញាតិញោមមិនមែនតែចំណេះដឹងផ្លូវលោកទេដែលយើងត្រូវរៀនសូម្បីតែបុណ្យកុសលសូម្បីតែការរក្សាសិលការស្ដាប់ព្រះធម៌នឹងក៏យើងត្រូវរៀនដែរញាតិញោមរៀនធ្វើទានរៀនរក្សាសិលរៀនស្ដាប់ព្រះធម៌ណារៀនរក្សាសិលអញ្ចឹងទៅសិក្សារៀនមិនសម្លាប់សត្វណាចម្រើនពរពីមុនធ្លាប់តែខុសដៃយកដៃខុសជើងយកជើងសម្លាប់សត្វតូចសម្លាប់សត្វធំឥឡូវយើងបានស្ដាប់ព្រះធម៌យល់ចូលចិត្តហើយរៀនមិនសម្លាប់សត្វណាញាតិញោមរក្សាសិក្ខាបទទី1ណាមិនសម្លាប់សត្វទេដាក់ចុះនៅអាជ្ញាឲ្យអភ័យដល់សត្វទាំងឡាយណាពរញាតិញោមធ្លាប់បានសាក់លបងសិក្សាមើលទេចម្រើនពរណាអ្វីក៏ដោយត្រូវតែរៀនបានចេះណាចម្រើនពរប្រសិនបើមិនរៀនមិនចេះទេហ្នឹងហើយរៀនមិនសម្លាប់សត្វ
រៀនមិនលួចទ្រពគេណាធ្លាប់តែលួចទ្រពគេធ្លាប់តែរកស៊ីកັບគេបំបត្តិផ្នែកជញ្ជីងគេយើងត្រូវរៀនកន្លែងនឹងទៀតរៀនមិនលួចមិនប្លន់គេរៀនមិនកັບគេមិនបំបត្តិផ្នែកជញ្ជីងគេចម្រើនពររៀនមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមពីមុនឡើយធ្លាប់តែប្រព្រឹត្តខុសនៅក្នុងផ្លូវកាមធ្លាប់តែមានអំពើផិតក្បត់ទៅលេងសើចស្រីញីអូនបងខាងក្រៅប្រេះផ្ដាសស្ដាប់ព្រះធម៌យល់ចូលចិត្តទៅណារក្សាសិលរៀនកាន់សិក្ខាបទកាមេសុមិឆាចារចម្រើនពរហើយរៀនអីទៀតញាតិញោមរៀននិយាយពាក្យសច្ចៈរៀននិយាយពាក្យពិតទៀងត្រង់ចម្រើនពរពីមុនធ្លាប់តែនិយាយកុហកភូតភរបោកប្រាស់គេធ្លាប់តែនិយាយសម្លុតគំរាមកំហែងគេនិយាយពាក្យញុះញង់បំបែកបំបាក់គេនិយាយពាក្យសំផាប់បលាបៈរយរាយឥតប្រយោជន៍ក្រោយពីយើងបានស្ដាប់ធម៌យល់ចូលចិត្តទៅរៀនកាន់សិក្ខាបទមុសាហ្នឹងចម្រើនពរត្រូវតែរៀនទាំងអស់ញាតិញោមបបាក់អីញាតិញោមតមសិក្ខាបទនីមួយនីមួយណាពរមិនស្រួលទេពីព្រោះទំលាប់របស់យើងនៅក្នុងវាលវត្តសង្សារនឹងទំលាប់សាងបាបនឹងវាច្រើនជាតិមកហើយទំលាប់ប្រព្រឹត្តបាណាប្រព្រឹត្តអតនីទានប្រព្រឹត្តកាមេប្រព្រឹត្តមុសាដល់តែយើងទំលាប់ហាត់រៀននៅក្នុងសិក្ខាបទនឹងទៅវាជាការលំបាកចម្រើនពរប៉ុន្តែទោះជាមានការលំបាកយ៉ាងណាក៏ដោយយើងត្រូវតែខំប្រឹងប្រែងតស៊ូព្យាយាមតើរួចផុតពីសេចក្តីទុកញាតិញោមញាតិញោមមានជំងឺត្រូវតែព្យាបាលចម្រើនពរត្រូវតែអញ្ជើញទៅឲ្យលោកគ្រូពេទ្យលោកវេជ្ជបណ្ឌិតនឹងពិនិត្យមើលសុខភាពរបស់យើងថាយើងឈឺអីមានបញ្ហាសុខភាពកន្លែងណាខ្លះដើម្បីឲ្យគ្រូពេទ្យនឹងផ្ដល់ជាឱវាទចេញជាវេជ្ជបញ្ជាមកដល់យើងណាពរដើម្បីឲ្យយើងរៀនថែរក្សាសុខភាពឲ្យបានល្អរស់នៅស្អាតបរិភោគស្អាតណាចម្រើនពរនឹងឲ្យទៅតាមក្បួនអនាម័យណាអញ្ចឹងទៅដើម្បីឲ្យមានសុខភាពល្អណាសពតែរៀនទាំងអស់ញាតិញោមហើយយើងគោរពទៅតាមវេជ្ជបញ្ជាគោរពទៅតាមគ្រូពេទ្យហ្នឹងមិនមែនស្រួលទេលំបាកណាប៉ុន្តែទោះជាលំបាកយ៉ាងណាក៏ដោយយើងត្រូវតែខំប្រឹងប្រែងព្យាយាមចម្រើនពរទើបអាចមានសុខភាពល្អណាយ៉ាងណាមិញសត្វលោកទាំងអស់ដែលមានសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះត្រូវតែព្យាយាមបំពេញបុណ្យកុសលដែរព្យាយាមសាងសេចក្តីល្អនឹងឲ្យបានច្រើនណាចម្រើនពរសាងល្អក្រណាស់ដូចច្រាស់ទឹកប្រាំងល្ងាចប្រាំងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាញាតិញោមណាចម្រើនពរសូមអនុមោទនាណាចម្រើនពរទឹកមួយប្រឡងកុំក្បង់នឹងដៃនាំឲ្យចង្រៃល្អអវវឹកគួលុតជង្គង់បងអោនក្រេផឹកម្ដេចបានមួយក្អឹកបំបត្តិខះកជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្គររក្សារស់ផ្អែមញាតិញោមណាចម្រើនពរត្រូវតែព្យាយាមសាងល្អមិនងាយទេញាតិញោមហើយដូចអំទូបញ្ច្រាស់ទឹកដូចអូសរស្មីបញ្ច្រាស់ចង់
ដូចរែកថ្មឡើងភ្នំអញ្ចឹងណាក៏ប៉ុន្តែអាស្រ័យការតស៊ូព្យាយាមមានអំណត់អត់ធន់នឹងហើយទីបំផុតទៅនឹងបានឆ្លងរួចផុតពីសេចក្តីទុក្ខនៅក្នុងវាលវត្តដ៏សង្សារនេះញាតិញោមមើលព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងកាលដែលព្រះអង្គនៅសាងបារមីធัวនៅជាព្រះបរមពោធិសត្វណាញាតិញោមណាព្រះអង្គកសាងបារមីធัวបំពេញពុទ្ធការកៈធัวនឹង4អសង្ខ័យនិង100,000កັບផែនដីណាមិនមែនសាងបារមីមួយជាតិពីរជាតិទេណាតម្រាំបានត្រាស់ដឹងនៅព្រះធัวទាំងអស់នឹងហើយយើងទាំងអស់គ្នាក៏សាងឧបនិស្ស័យខ្លួនឯងផងទៅណាញាតិញោមដើម្បីភ្ជាប់ឧបនិស្ស័យជាមួយព្រះសម្មាសម្ពុទ្ធឲ្យមានឧបនិស្ស័យនិងព្រះសម្មាសម្ពុទ្ធទៅព្រះអង្គអាចប្រោសយើងបានហ្នឹងហើយប្រសិនបើអត់ឧបនិស្ស័យទេព្រះសម្មាសម្ពុទ្ធព្រះអង្គអត់អាចប្រោសញាតិញោមបានទេចម្រើនពរព្រះអង្គសម្ដែងហើយនៅក្នុងព្រះពុទ្ធគុណនោះណាពពរេសត្យមសារថេព្រះអង្គអប់រំទូមានព្រៀនប្រដៅបានតែសត្វលោកណាដែលមានឧបនិស្ស័យប៉ុណ្ណោះសត្វលោកណាដែលខ្វះឧបនិស្ស័យព្រះអង្គក៏មិនអាចជួយបានអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ព្រះធម៌យល់ចូលចិត្តអញ្ចឹងទៅព្យាយាមសាងបុណ្យសាងកុសលណាញាតិញោមសង្ឃវរៈប្រធាននេះព្យាយាមមិនឲ្យបាបកើតឡើងនៅក្នុងចិត្តរបស់យើងណាស្ដាប់ព្រះធម៌សន្តានាព្រះធម៌ជួបគ្នាតាមទូរស័ព្ទទូរសារអីសន្តានាធម៌សាកឆាធម៌គ្នាទៅញាតិញោមសាកសួរសុខទុក្ខគ្នាបន្តិចបន្តួចទៅបានហើយមនុស្សយើងកើតមកនោះវាមិនមែនអ្នកណាសុខសប្បាយរហូតទៅនោះទេតែងតែមានសុខមានទុក្ខលាយឡំគ្នាអញ្ចឹងឯងចម្រើនពរយើងជួបជុំគ្នាសាកសួរសុខទុក្ខអីបន្តិចបន្តួចដើម្បីជាការគួសមទៅបានហើយបន្ទាប់មកយើងសន្តានាធម៌សាកសួរសាកឆាធម៌គ្នាទៅជូនបុណ្យកុសលគ្នាញាតិញោមណាចម្រើនពរជូនបុណ្យកុសលគ្នាតាមទូរស័ព្ទក៏បានដែរញាតិញោមណាអត់មានទាស់ខុសអីទេនឹងហើយឈ្មោះថាការព្យាយាមមិនឲ្យបាបកើតឡើងនៅក្នុងចិត្តរបស់យើងកាលណាបើយើងបានស្ដាប់ព្រះធម៌បានសន្តានាសាកឆាធម៌សែកគប់ជាមួយសពបរោះទៅបាបអកុសលនឹងវាអត់មានឱកាសកើតឡើងនៅក្នុងចិត្តរបស់យើងទេចម្រើនពរហើយមួយទៀតព្យាយាមលះបង់នៅអំពើបាបដែលមាននៅក្នុងសន្តានចិត្តរបស់យើងញាតិញោមជ្រាបទេយើងទាំងអស់គ្នាមានបាបជាប់មកពីធម្មជាតិមកតែម្ដងញាតិញោមមើលដូចញាតិញោមចេះខឹងអញ្ចឹងមានអ្នកណាដែលបង្រៀនញាតិញោមឲ្យចេះខឹងឯងចម្រើនពរមានសកលវិទ្យាល័យមានសាលាបង្រៀនខឹងឯងពរអត់មានទេណាពរប៉ុន្តែមនុស្សកើតឡើងចេះមានតោសៈដោយខ្លួនឯងតែម្ដងចេះមានលោភៈចេះមានតោសៈមានមោហៈពីធម្មជាតិមកតែម្ដងនេះសបញ្ជាក់ឲ្យឃើញថាកិលេសហ្នឹងវាដិតដាមនៅក្នុងសន្តានចិត្តរបស់យើងក្នុងវាលវត្តសង្សាររាប់ជាតិជាអនេកមកហើយអញ្ចឹងយើងត្រូវតែព្យាយាមលះបង់នៅអំពើបាបទាំងអស់ហ្នឹង
ឲ្យអស់ពីក្នុងសន្តានរបស់យើងដែលហៅថាបហានប្រធានៈចម្រើនពរព្យាយាមមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចអញ្ចឹងទៅចម្រើនពរតាមរយៈការធ្វើទានការរក្សាសិលការស្ដាប់ព្រះធម៌ចម្រើនមេត្តាភាវនាអីហ្នឹងគឺជាការលះបាបហើយចម្រើនពរមួយទៀតព្យាយាមចម្រើនបុណ្យកុសលណាចម្រើនបុណ្យកុសលឲ្យបានច្រើននៅក្នុងចិត្តរបស់យើងណាក៏នៅក្នុងបញ្ញកិរិយាវត្ថុទាំង10ណាញាតិញោមបញ្ញកិរិយាវត្ថុណាមួយដែលញាតិញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាយើងអាចធ្វើបានធ្វើទានរក្សាសិលស្ដាប់ព្រះធម៌អនុមោទនាបុណ្យពីអ្នកដតីឃើញអ្នកដតីបានធ្វើបុណ្យធ្វើកុសលធ្វើសេចក្តីល្អទោះបីយើងអត់បានទៅចូលលុយចូលកាក់អត់បានទៅចូលរួមបុណ្យជាមួយក៏ពិតមែនប៉ុន្តែរួមត្រេកអររួមអនុមោទនាជាមួយគេប៉ុណ្ណឹងក៏បានបុណ្យដែរញាតិញោមណាហើយបានធ្វើបុណ្យធ្វើកុសលអញ្ចឹងទៅចែកចំណែកបុណ្យដល់អ្នកដតីហ្នឹងហើយជូនបុណ្យដល់អ្នកដតីភរិយាមកបុណ្យមកស្ដាប់ព្រះធម៌អញ្ចឹងទៅវិញជូនបុណ្យស្វាមីស្វាមីមកបុណ្យអញ្ចឹងត្រឡប់ទៅដល់ផ្ទះវិញជូនបុណ្យភរិយាឪពុកម្ដាយកូនចៅប្រុសស្រីអីហ្នឹងចែករំលែកបុណ្យកុសលដល់គ្នាទៅវិញទៅមកហៅថាបត្តហៅថាបត្តិទានមយៈបុណ្យណាចម្រើនពរបុណ្យកុសលកើតឡើងដោយសារការចែកចំណែកបុណ្យដល់អ្នកដតីហ្នឹងហើយសពតែជារឿងចម្រើនបុណ្យកុសលទាំងអស់ណាពរបុណ្យកុសលហ្នឹងគឺមានគ្រប់ទីកន្លែងអាចធ្វើបានគ្រប់ទីកន្លែងគ្រប់ពេលវេលាទាំងអស់ឲ្យតែញាតញោមមានឧបនិស្ស័យមានសទ្ធាជ្រះថ្លាស្គាល់បុណ្យណាចម្រើនពរមិនចាំបាច់ទៅស្រុកនេះស្រុកនោះដើម្បីស្វែងរកបុណ្យជីកកប៉ាល់ហោះអស់លុយអស់កាក់រាប់ពាន់ដុល្លារក៏អាចបានបុណ្យណាញាតញោមណាពរអនុមោទនាបុណ្យមានអស់លុយហើយញាតញោមណោះចម្រើនពរហ្នឹងហើយអនុមោទនាបុណ្យក៏អត់អស់លុយចែកចំណែកបុណ្យដល់អ្នកដតីក៏អត់អស់លុយរក្សាសិលក៏អត់អស់លុយស្ដាប់ព្រះធម៌ក៏អត់មានអស់លុយអស់កាក់ដែរញាតិញោមនឹងហើយខ្វល់ខ្វាយបម្រើទៅវត្តអារាមអញ្ចឹងទៅបោសសម្អាតទីលានប្រជែតដីទីលានព្រះបរមពោធិព្រឹក្សប្រសាក្យៈមនីចែដីសម្អាតវត្តអារាមសម្អាតព្រះវិហារសម្អាតកុដិសាលាក្រាលកន្ទែលជួយខ្នះខ្នែងនៅក្នុងពិធីបុណ្យហ្នឹងក៏បានបុណ្យដែរញាតិញោមវៃយាវច្ចៈមយៈបុណ្យញាតិញោមឃើញហ៎ហ្នឹងហើយគោរពបម្រើមេត្តាបៃតាសំពះជម្រាបសួរចាស់ទុំចាស់ព្រឹទ្ធាចារ្យអីទៅក៏បានបុណ្យដែរហៅថាអបជាយនៈមយៈបុណ្យញាតិញោមមើលបុណ្យគឺមានគ្រប់ពេលវេលាគ្រប់ទីកន្លែងទាំងអស់ហ្នឹងហើយខ្លាចលោតាញាតញោមពុទ្ធបរិស័ទហ្នឹងមិនស្គាល់បុណ្យណាពរទាំងអស់ហ្នឹងហៅថាភាវនាមយៈបុណ្យគឺការព្យាយាមញ៉ាំងកុសលឲ្យកើតឡើងនៅក្នុងសន្តានរបស់យើងមួយទៀតព្យាយាមថែរក្សាការពារបុណ្យកុសលដែលបានកើតឡើងនៅក្នុងសន្តានចិត្តរបស់យើងហ្នឹងកុំឲ្យរសាប់បាត់បង់ទៅវិញណាញាតញោមបញ្ញាចោរេហេតុហារាំងបុណ្យនឹងពួកចៅលួចអត់បាននៃញាតិញោមលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិរបស់យើងពួកចៅអាចលួចបានអាចភ្លើងឆេះអាចទឹកលិចណាប៉ុន្តែបុណ្យកុសលរបស់យើងនឹង
ទឹកក៏មិនលិចភ្លើងក៏មិនឆេះចោលក៏មិនអាចលួចបានដែរប៉ុន្តែប្រយ័ត្នបាបសុំលួចយកប៉ុនពីញាតិញោមទៅអស់ណាចម្រើនពរបាបវាសុំចែកប៉ុនណាពរនឹងហើយបានជាព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គសម្ដែងថាឲ្យព្យាយាមរក្សាប៉ុនកុសលដែលបានកើតឡើងនៅក្នុងចិត្តរបស់យើងនឹងកុំឲ្យសាបសូន្យកុំឲ្យបាត់បង់ទៅវិញចម្រើនពរសូមអនុមោទនាញាតិញោមស្ដាប់បានចម្រើនពរណាទី1ព្យាយាមដើម្បីកុំឲ្យបាបកើតឡើងនៅក្នុងចិត្តរបស់យើងទី2ព្យាយាមលះបាបដែលមាននៅក្នុងចិត្តរបស់យើងទី3ព្យាយាមញ៉ាំងបុណ្យកុសលឲ្យកើតឡើងនៅក្នុងចិត្តទី4ព្យាយាមរក្សាបុណ្យកុសលដែលកើតឡើងហើយនៅក្នុងចិត្តកុំឲ្យវិនិច្ឆ័យបាត់បង់ទៅវិញណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកទាំងឡាយកុំខ្លាចបុណ្យណាញាតិញោមព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងនឹងប្រងអត់ឲ្យយើងខ្លាចបុណ្យទេកុំឲ្យខ្លាចបុណ្យពីព្រោះអ្វីពីព្រោះថាបុណ្យកុសលនឹងគឺជាឈ្មោះនៃសេចក្តីសុខនិងសេចក្តីចម្រើនញាតិញោមពុទ្ធបរិស័ទដែលបានសេចក្តីសុខសេចក្តីចម្រើនរស់ជួបជុំក្រុមគ្រួសារស្វាមីភរិយាទាំងអស់នឹងណាពរដែលយើងបានបរិភោគទទួលទានប្រើប្រាស់សពថ្ងៃនឹងគឺជាអានិសង្សរបស់បុណ្យកាលណាបើអត់មានបុណ្យទេយើងអត់បានសេចក្តីសុខទេញាតិញោមកុំថាឡើយដល់ទៅសេចក្តីសុខសូមបីតែបានមកកើតកំណើតជាមនុស្សនឹងក៏អត់បានមកកើតដែរអញ្ចឹងកំណើតជាមនុស្សរបស់យើងនេះគឺបានមកដោយសារបុណ្យអញ្ចឹងយើងគប្បីចម្រើនបុណ្យកុសលនឹងឲ្យបានច្រើនបន្ថែមទៀតញាតិញោមណាដើម្បីជាប្រយោជន៍គឺសេចក្តីសុខសេចក្តីចម្រើនទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកហើយទីបំផុតទៅបានជួបជាមួយព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គបានសម្រេចនៅលោកុត្តរធម៌បានរំលត់ខន្ធចូលកាន់បរិនិព្វានអស់សេចក្តីទុក្ខនៅក្នុងវិលវដ្តសង្សារនេះចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យញាតិញោមណាពរពេលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះគាថាសម្ដែងព្រះធម៌នឹងចប់ទៅព្រាហ្មណ៍នឹងក៏បានសម្រេចសោតាបត្តិផលណាញាតិញោមហើយមានពុទ្ធបរិស័ទជាច្រើនរូបទៀតបានសម្រេចលោកុត្តរធម៌សំគួរតាមឧបនិស្ស័យរៀងរៀងខ្លួននឹងហើយលើកយកនៅរឿងព្រាហ្មណ៍ដែលបានធ្វើកុសលម្ដងបន្តិចម្ដងបន្តិចណាពរព្យាយាមសាងសេចក្តីល្អព្យាយាមលះបង់នៅអំពើបាបដូចជាជាងមាសដែលជំរះនៅមន្ទិលនៅស្នំនៅច្រេះរបស់មាសដូច្នោះដែរទីបំផុតទៅរមែងបានរួចផុតចាកអំពីសេចក្តីទុក្ខនៅក្នុងវិលវដ្តសង្សារនេះសំដូចសេចក្តីប្រាថ្នាញាតិញោមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រាចង់រួចផុតពីសេចក្តីទុក្ខទេញាតិញោមចង់រួចផុតពីសេចក្តីទុក្ខទេលោកយាយ
ណាចម្រើនពរសាធុណាហេតុអីបានតែចង់រួចផុតពីសេចក្តីទុកពីព្រោះសេចក្តីទុកពិបាកញាតិញោមណោះនឹងហើយតត្រៀមតត្រមតត្រៀមតត្រៀមចាស់ទៅអត់ស្រួលទេណាធ្ពល់ផតថ្មិញបាក់សក់ស្កូវស្បែកកក្រៀមកក្រើមដោយក្របក្រែមក្រមញាតិញោមនឹងហើយញាតិញោមហើយលែងផោរលោងហើយលៀបលោសិនលៀបលែអីយ៉ាម៉េចក៏លែងរលើបរលោងសមោចវាជ្រុះដោយកាលពី8-9តដល់ហើយញាតិញោមហើយជារៀបជាធិនិងមរណៈនឹងទៀមទាយកទៅហើយណាញាតិញោមសាក់លបងឆ្លោះកញ្ចក់មើលញាតិញោមស្គាល់ខ្លួនឯងអត់ចម្រើនពតិចលោមិនស្គាល់ខ្លួនឯងយាយមកពីណាថ្មិញបាក់សក់ស្កើក៏ហុបហុបណាចម្រើនពហ្នឹងហើយអត់មែនអ្នកណាទេមែនយាយណាទេគឺលោកយាយកាលពីលោកតាលើកចំនួនជូនកាលពី30-40ឆ្នាំមុនហ្នឹងណាពរៀបអាពាពិពាក្រាបសំពះផ្ទឹមចំពោះមុខលោកមេបាចាស់ទុំនឹងឯងចម្រើនពឥឡូវកន្លងទៅវែងឆ្ងាយហើយវ័យហ្នឹងវាកន្លងទៅជាច្បាប់ធម្មជាតិគឺអញ្ចឹងញាតិញោមមិនមានតែជនជាតិខ្មែរយើងមិនមានតែអ្នកកាន់ពុទ្ធសាសនាទេនៅស្រុកអាមេរិកនៅអឺរ៉ុបក៏មានអ្នកចាស់ដូចញាតិញោមដែរញាតិញោមជឿតែមើលនៅកន្លែងសិង្ហហូមហ៎ពោសម្បូរមនុស្សចាស់ណាស់ហ្នឹងហើយពេលចាស់ឈឺទៅកូនចៅគេរវល់ធ្វើការមួយថ្ងៃ8-9ម៉ោងណាពោធ្វើការគ្រប់ពេលគ្រប់វេលាគេអត់មានពេលថែរក្សាយើងទេគេយកទៅទុកនៅផ្ទះមនុស្សចាស់ញាតិញោមនៅស្រុកអាមេរិកហៅថា Sing Home ចម្រើនពលគឺផ្ទះថែរក្សាមនុស្សចាស់នឹងឯងជិះនៅលើ wheelchair ហ្នឹងទៅណាក៏មិនរួចដែរទឹកភ្នែកលហាមលហាមញាតិញោមហ្នឹងនឹកកូននឹកចៅណាពលនឹងឯងញាតិញោមនៅស្រុកខ្មែរសំណាងម្យ៉ាងដែរបានកូនចៅមើលថែរក្សាអត់យកទៅប្លង់ចោលនៅនឹងផ្ទះមនុស្សចាស់នឹងឯងហើយចាស់ទាំងអស់គ្នាញាតិញោមហើយបន្តិចទៀតទៅញាតិញោមក្មេងៗហ្នឹងក៏ចាស់ដូចញាតិញោមចាស់ចាស់ហ្នឹងអញ្ចឹងកុំសើចកុំយំអីញាតិញោមណាចម្រើនពរហ្នឹងហើយញាតិញោមអាយុ40ឡើង41ចូល42ចូល43ទីបំផុតទៅអាត្មាគិតថាមិនដឹងជាបានអាយុ80-90ដោយលោកតាលោកយាយចាស់ចាស់ឬអត់ទេញាតិញោមហើយពីព្រោះក្មេងឥឡូវច្រើនមានសេចក្តីប្រមាថអញ្ចឹងទៅនាំឲ្យមានអាយុខ្លីចម្រើនពរណាអញ្ចឹងដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នាយើងត្រូវខំសាងសេចក្តីល្អបណ្ដុះនូវពូជធម៌មេត្តាករុណាញាតិញោមណាពរត្រូវរស់នៅជាមួយនឹងធម៌រស់នៅជាមួយនឹងសិលរស់នៅជាមួយនឹងមេត្តាករុណាគ្រប់ពេលគ្រប់វេលាទើបជីវិតរបស់យើងបានសេចក្តីសុខទីបំផុតទៅឆ្លងរួចចាកផុតពីសេចក្តីទុក្ខបានទៅដល់ព្រះនិព្វានទាំងអស់គ្នាសូមអនុមោទនាបន្ទាប់អំពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានធ្វើបទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលញាតិញោមណាអារាធនានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តដើម្បីសិរីសួស្តីហើយនឹងអារាធនានិមន្តព្រះសង្ឃបាំងស្កូលជាតក្ខិណានុពទានឧទ្ទិសកុសលផលទានជូនចំពោះឧបាសិកានុឆេងណាដែលបានធ្វើកាលកិរិយាអំពីលោកនេះទៅកាន់បរលោកខាងនាយហើយនោះក្នុងជន្មាយុ84ឆ្នាំចម្រើនពរដោយជរាពាធ
ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានមកជួបជុំគ្នានៅក្នុងគេហដ្ឋាននៃសពដើម្បីចូលរួមរំលែកទុក្ខក៏ដូចជាចូលរួមកាន់នៅមរណៈទុក្ខជាមួយនឹងក្រុមគ្រួសារនៃសពណាចម្រើនពរឲ្យកូនចៅប្រុសស្រីទាំងអស់គ្នាបានមូលមតិគ្នារួមកម្លាំងសទ្ធាជ្រះថ្លាគ្នាប្រារព្ធធ្វើជាបុណ្យក្នុងថ្ងៃនេះឡើងដើម្បីឧទ្ទិសកុសលជូនឧបាសិកាដែលត្រូវជាម្ដាយណាចម្រើនពរដែលបានលាចាកលោកនេះទៅកាន់បរលោកខាងនេះអស់លោកលោកស្រីទាំងអស់គ្នាដែលបានរៀបរាប់ឈ្មោះមកនេះគឺជាកូនចៅប្រុសស្រីដែលមានធัวកតញ្ញូកតវេទីចម្ពោះមេត្តាបៃតាបានរួមកម្លាំងសទ្ធាជ្រះថ្លារួមកម្លាំងសាមគ្គីគ្នាប្រារព្ធធ្វើជាបុណ្យឈាបនកិច្ចដើម្បីជាតៈខេណានុបទានឧទ្ទិសកុសលផលទានជូនឧបាសិកានុឆេងណាចម្រើនពរដែលត្រូវជាម្ដាយបានលះលោកនេះទៅកាន់ប្រលោកខាងនាយហើយនោះហើយពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានលោកគួយគីមនិងលោកស្រីសេងអូនសង្កាត់ផ្សារដេប៉ូទី3ខណ្ឌទួលគោកក្រុងភ្នំពេញចម្រើនពរសូមអនុមោទនាញាតិញោមណាចម្រើនពរយើងមកចូលរួមក្នុងពិធីបុណ្យសពនឹងគឺដើម្បីទទួលបានបុណ្យកុសលញាតិញោមបុណ្យកុសលដែលកើតអំពីសេចក្តីសង្វេគណាពោសង្វេគោសេចក្តីតក់ស្លុតរន្ធត់ចំពោះអាយុជីវិតសង្ខាររបស់សត្វលោកដែលកើតមកតែងតែជួបប្រទះនឹងសេចក្តីទុក្ខជួប្រទះនឹងធัวអនិច្ចំទុក្ខំអនត្តាណាមិនមែនតែឧបាសិកានុឆេងមួយរូបទេដែលត្រូវលាចាកលោកយើងនេះទៅសូមបីសត្វលោកទាំងអស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអាត្មាភាពនឹងក៏ត្រូវលាចាកលោកនេះទៅដូចគ្នាដែរញាតិញោមនឹងហើយយើងបានមកចូលរួមពិធីបុណ្យសពក៏គិតពិចារណានៅក្នុងត្រៃលក្ខធម៌ចម្រើននៅមរណានុសតិក៏បានជាប្រយោជន៍បានជាបុណ្យកុសលទាំងអស់គ្នាណាចម្រើនពរសូមអនុមោទនាខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រៃគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពបន្ទាប់អំពីបទនមស្ការចំពោះគុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3ដោយសេចក្តីសង្ខេបបែបខ្លីនេះទៅតម្រូវពេលឲ្យខ្ញុំព្រះករុណាអាត្មាភាពលើកយកព្រះធម៌មកសម្ដែងអធិប្បាយទូលប្រគេនព្រះករុណាប្រសងគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាញាតិញោមណាចម្រើនពរព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គខំប្រឹងប្រែងសាងបារមីធัวបំពេញនៅពុទ្ធការកៈធัวអស់រយៈកាល4អសង្ខ័យនិង100000កັບផែនដីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏ចំណាយពេល45ព្រះវស្សាបំពេញនៅព្រះពុទ្ធកិច្ចទាំង5យ៉ាង
ដើម្បីជួយសង្គ្រោះសត្វលោកតាមពិតទៅព្រះអង្គចប់កិច្ចព្រះអង្គហើយពេលដែលព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធប្រសិនបើព្រះអង្គរំលត់ខន្ធចូលកាន់បរិនិព្វានក៏តែបានញាតិញោមពីព្រោះការដែលព្រះអង្គខំប្រឹងប្រែងសាងបារមីមកនឹងគឺចប់គ្រប់គ្រាន់បរិបូរដល់ទីបំផុតហើយត្រឹមពេលដែលព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធប៉ុន្តែមូលហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទាន់រំលត់ខន្ធចូលកាន់បរិនិព្វានភ្លាមភ្លាមព្រះអង្គទទួលការអារាធនារបស់សហម្បតីព្រហ្មបន្ទាប់មកព្រះអង្គក៏ស្ដេចយាងបំពេញនៅពុទ្ធកិច្ចទាំង5យ៉ាងដើម្បីប្រោសសត្វដោយសារព្រះអង្គមានទឹកចិត្តករុណាជាករុណាធម៌ជាអបមញ្ញាធម៌ដ៏ជ្រាលជ្រៅគ្របដណ្ដប់លើសពសត្វទូទៅនៅក្នុងលោកការដែលព្រះអង្គខំបំពេញបារមីធម៌រយៈពេល4អសង្ខៃនិង100,000កັບផែនដីនឹងមិនមែនប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះពុទ្ធតែម្យ៉ាងទេណាការដែលព្រះអង្គប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះពុទ្ធក៏ដើម្បីព្រះអង្គមានឱកាសមានពេលវេលាមានសមត្ថភាពគ្រប់គ្រាន់ដើម្បីនឹងជួយស្រោចស្រង់សត្វលោកប៉ុណ្ណឹងនៅពេលដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គត្រូវមានតួនាទីត្រូវមានកិច្ចការមួយធ្វើជាបន្តទៀតគឺការបំពេញនៅព្រះពុទ្ធកិច្ចដើម្បីជួយស្រោចស្រង់សត្វលោកញាតិញោមណាចម្រើនពរព្រះពុទ្ធកិច្ចទាំង5យ៉ាងគឺពេលព្រឹកព្រះអង្គស្ដេចយាងបិណ្ឌបាតប្រោសសត្វពេលថ្ងៃរសៀលព្រះអង្គសម្ដែងធម៌ប្រោសពុទ្ធបរិស័ទពេលប្រលប់ព្រះអង្គប្រទាននៅឱវាទប្រោសដល់ពពួកភិក្ខុភិក្ខុនៃសាមណេរសាមណេរីសក្ខមាណាដែលជាអ្នកបួសជាបព្វជិតនៅក្នុងព្រះពុទ្ធសាសនាហើយពេលពាក់កណ្ដាលអាទ្រាតព្រះអង្គគង់ឆ្លើយដោះស្រាយប្រស្នាបញ្ហាព្រះធម៌ផ្សេងផ្សេងដែលពពួកទេវតាបានចោទសួរព្រះអង្គហើយពេលចិត្តភ្លឺព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនៅឧបនិស្ស័យរបស់សត្វលោកណាចម្រើនពរសត្វលោកណាដែលមានឧបនិស្ស័យសមគួរព្រះអង្គយាងទៅប្រោសពេលថ្ងៃស្អែកឡើងពេលព្រឹកព្រលឹមឡើងព្រះអង្គនឹងស្ដេចយាងទៅប្រោសសត្វលោកណាដែលគ្មានឧបនិស្ស័យជាមួយព្រះអង្គទេតែមានឧបនិស្ស័យជាមួយសាវករបស់ព្រះអង្គព្រះអង្គក៏បានចាត់សាវកនឹងឲ្យទៅប្រោសជំនួសព្រះអង្គណាចម្រើនពរនឹងថ្ងៃនេះគឺជាព្រះពុទ្ធកិច្ចទាំង5យ៉ាងរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គបំពេញរយៈពេល45ព្រះវស្សាគត់ញាតិញោមបំពេញរហូតដល់តែថ្ងៃដែលព្រះអង្គត្រូវរំលត់ខន្ធយាងចូលកាន់បរិនិព្វាននៅថ្ងៃ15កើតពេញបូរមីខែពិសាខនៅចន្លោះដើមសាលព្រឹកទាំងគូក្នុងដែនមូលក្សត្រនីនគរកុសេនារាមុនពេលដែលព្រះអង្គរំលត់ខន្ធចូលកាន់បរិនិព្វាន
មានពពួកពុទ្ធបរិស័ទភិក្ខុភិក្ខុនីឧបាសកឧបាសិកានាំគ្នាផ្អើលភ្លុកផ្លឹកស្រូស្រញាតិញោមណាចម្រើនពរទួញសោកសៅស្ដាយស្រណោះអាឡោះអាឡៃចំពោះតួអង្គព្រះសម្មាសម្ពុទ្ធគឺជាការធម្មតាទេញាតិញោមកាលណាដែលព្រះសម្មាសម្ពុទ្ធប្រងជាព្រះបរមគ្រូប្រងគួរជាទីគោរពជាទីជ្រះថ្លានៃសត្វលោកកាលណាបើទទួលដំណឹងថាព្រះអង្គត្រូវរំលត់ខន្ធចូលកាន់បរិនិព្វាននិងមានការសោកស្ដាយស្រណោះអាឡោះអាឡៃអំពីសំណាក់ពុទ្ធបរិស័ទអំពីសំណាក់សាវករបស់ព្រះអង្គជាការធម្មតាបរិស័ទដែលនៅជាពុទ្ធជននៅជាសេខៈបុគ្គលនៅឡើយមិនទាន់លះកិលេសដាច់អស់ជាសមុចឆេតនៅមានការជាប់ជំពាក់នៅមានការរំភើបញាប់ញ័រទៅដោយលោកធម៌ចំណែកសាវកដែលជាប្រខៃណាស្របដែលជាព្រះអរហន្តក៏លោកតាំងនៅក្នុងធម្មសង្វេគអត់មានការរន្ធត់ញាប់ញ័រទៅដោយលោកធម៌អត់មានការទួញសោកស្រណោះអាឡោះអាឡៃអីទេណាចម្រើនពរដោយសារតែលោកលះកិលេសដាច់អស់ជាសមុចឆេតហើយនៅពេលនោះឯងព្រះសម្មាសម្ពុទ្ធប្រងបានសម្ដែងនៅព្រះធម៌ជាច្រើនដើម្បីរំលឹកដាស់តឿនដល់បរិស័ទទាំងអស់ណាចម្រើនពរជាពិសេសគឺព្រះអានន្ទព្រះអានន្ទនឹងរៀនសូត្រធម៌អាចេះចាំច្រើនជាងគេឆ្លាតក៏ជាងគេគោរពស្រឡាញ់ជ្រះថ្លាចំពោះតួអង្គព្រះសម្មាសម្ពុទ្ធនឹងក៏ច្រើនជាងគេហើយពេលព្រះសម្មាសម្ពុទ្ធប្រងបរិនិព្វាននឹងក៏យំស្ដាយស្រណោះចំពោះតួអង្គព្រះសម្មាសម្ពុទ្ធនឹងក៏ច្រើនជាងគេដែរញាតិញោមនឹងហើយដោយសារព្រះអានន្ទលោកនៅជាសេខៈបុគ្គលលោកនៅជាសោតាបណៈបុគ្គលទោះបីថាលះកិលេសអស់ខ្លះក៏ពិតមែនប៉ុន្តែកិលេសនៅមានណាចម្រើនពរចំពោះសោតាបណៈបុគ្គលនឹងហើយព្រោះហេតុហ្នឹងបានជាមានសេចក្តីសោកណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនាលអ្នកទាំងឡាយកុំយំសោកសៅកុំស្ដាយស្រណោះអាឡោះអាឡៃតថាគតធ្វើអ្វីធម្មតាសង្ខារធัวទាំងឡាយតែកាលណាកើតឡើងហើយតែងតែវិនាសាបសូន្យតែងតែបាត់បង់ទៅវិញជាធម្មតាអ្នកទាំងអស់គ្នាគប្បីញាំងប្រយោជន៍ឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទនេះជាអវាទពាក្យទូមានពាក្យផ្ដាំផ្ញើជាចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ឲ្យសាវកទាំងអស់របស់ព្រះអង្គនឹងយំសោកស្ដាយស្រណោះអាឡោះអាឡៃចំពោះរូបព្រះអង្គដែលត្រូវរំលត់ខន្ធចូលកាន់បរិនិព្វានទៅនោះទេពីព្រោះព្រះអង្គសម្ដែងបញ្ជាក់ហើយថាសង្ខារធัวទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយតែងតែវិនាសតែងតែសាបសូន្យទៅវិញជាធម្មតាណាចម្រើនពរអញ្ចឹងមិនចាំបាច់យំមិនចាំបាច់សោកស្ដាយស្រណោះអាឡោះអាឡៃតួអង្គព្រះសម្មាសម្ពុទ្ធទេនេះជាធម្មតារបស់សង្ខារធัวដែលកើតឡើងហើយតែងតែវិនាសតែងតែសាបសូន្យទៅវិញជាធម្មតា
អ្នកទាំងឡាយគប្បីញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាថខំប្រឹងប្រែងសាងប្រយោជន៍សាងសេចក្តីល្អឲ្យកើតមាននៅក្នុងខ្លួនរបស់យើងរៀងរៀងខ្លួនចឹងទៅចម្រើនពរនឹងឲ្យទាន់ឱកាសពេលវេលាដែលសេចក្តីស្លាប់មិនទាន់មកដល់ទាន់ឱកាសពេលវេលាដែលមច្ចរាជមិនទាន់មកផ្ដាច់ផ្ដិលឆក់យកជន្មាយុសង្ខាររបស់យើងយើងត្រូវខំប្រឹងប្រែងសាងប្រយោជន៍សាងសេចក្តីល្អសាងបុណ្យកុសលនឹងឲ្យបានច្រើនទុកដាក់នៅក្នុងខ្លួននៅពេលដែលយើងលាចាកលោកនេះទៅនៅពេលដែលយើងអស់ជីវិតអំពីលោកនេះទៅអត់មានយកអីទៅបានណាញាតិញោមណានៅពេលដែលលាចាកលោកនេះទៅបាត់បង់ជីវិតទៅសម្រាប់នៅក្នុងក្តារមឈូសដូចជាឧបាសិកានូឆេងអញ្ចឹងអត់មានយករបស់របរអីទៅបានញាតិញោមណាចម្រើនពរលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិដីធ្លីស្រែចម្ការដែលខំប្រឹងប្រែងស្វែងរកមកតាំងពីក្មេងមកណាពរសន្សំទុកទាំងប៉ុន្មាននឹងទាំងទ្រពមានវិញ្ញាណទ្រពឥតវិញ្ញាណទ្រពទាំងអគឺត្រូវទុកចោលនៅលើផែនដីនេះយកទៅអត់បានញាតិញោមយកទៅយ៉ាងម៉េចក៏អត់បានដែរដាក់ក្នុងក្តារមឈូសក៏យកទៅអត់បានណាចម្រើនពរបើយើងយកទៅដុតយកទៅបូជាក៏ត្រូវឆេះខ្ទេចខ្ទីជាមួយនឹងភ្លើងជាមួយនឹងព្រះអគីអស់រលីងคลายទៅជាផេះផង់ធូលីคลายទៅជាធ្យូងហើយបើយកទៅកប់ក៏មិនយូរប៉ុន្មានញាតិញោមត្រូវរលះរលួយពុកផុយคลายទៅជាដីទឹកភ្លើងខ្យល់នឹងហើយដោយហើយទៅសូមបីតែរូបរាងកាយរបស់យើងណាពរដែលយើងខំស្អាតស្អាងខំតុបតែងទៅដោយគ្រឿងអលង្ការទៅដោយទឹកអប់ក្រមួនប្រេងម្សៅលៀបលនអីយ៉ាងណាក៏ដោយខំព្យាបាលខំជួសជុលខំកែកុនពេលដែលស្លាប់ទៅគឺត្រូវរលះរលួយទៅជាដីទឹកភ្លើងខ្យល់ទាំងអស់ញាតិញោមរូបរាងកាយហ្នឹងណាពរូបរាងកាយញាតិញោមទាំងបុរសទាំងស្ត្រីលោកតាលោកយាយពុទ្ធបរិស័ទទាំងអស់រូបរាងកាយអាត្មាភាពអីហ្នឹងចម្រើនពរតែកាលណាអស់ជីវិតអស់វិញ្ញាណហើយគឺត្រូវរលះរលួយទៅជាដីជាទឹកជាភ្លើងជាខ្យល់ណាឃើញទេយកទៅអត់បានញាតិញោមអញ្ចឹងហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាមិនត្រូវមានសេចក្តីប្រមាថធ្វេសប្រហែសភ្លេចខ្លួនទេទាន់ឱកាសពេលវេលាសេចក្តីស្លាប់មិនទាន់មកដល់យើងបាននៅរស់មួយថ្ងៃមួយថ្ងៃហ្នឹងត្រូវខំប្រឹងប្រែងសាងសេចក្តីល្អខំប្រឹងប្រែងបំពេញបុណ្យកុសលដើម្បីជាប្រយោជន៍ជាទីពឹងទីរលឹកដល់ប្រសាររបស់យើងទាំងក្នុងជាតិនេះហើយនឹងជាតិបន្ទាប់ស្លាប់ទៅញាតិញោមនៅពេលដែលយើងអស់ជីវិតទៅមានតែបុណ្យកុសលនឹងទេដែលយើងអាចយកទៅជាមួយបានណាចម្រើនពរកុសលថ្នាក់ទានកុសលថ្នាក់សិលការស្ដាប់ព្រះធម៌ទេសនាកុសលទាំងអស់នឹងហើយដែលជួយហែហោមអមដំណើរយើងឲ្យបានទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌ទេវលោកណាតែប្រសិនបើយើងអត់បានបំពេញសេចក្តីល្អអត់បានសាងបុណ្យសាងកុសលទេ
អស់ជីវិតទៅមានតែបាបមានតែអកុសលនឹងឯងជាប់តាមទៅជាមួយបាបអកុសលនឹងរុញច្រានយើងនាំដំណើរវិបាកបដិសន្ធិវិញ្ញាណចិត្តរបស់យើងឲ្យទៅបដិសន្ធិនៅក្នុងអបាយភូមិញាតញោមទៅកើតជានរោជាប្រែតជាអសុរកាយហើយនឹងសត្វដេរឆានឲ្យចុះញាតញោមពេលអស់ជីវិតទៅបំរុងចង់ទៅកើតនៅណាញាតញោមញាតញោមទាំងអស់គ្នាលោកអាចារ្យពេលអស់ជីវិតទៅពេលលាចាកលោកនេះទៅចង់ទៅកើតនៅណាចម្រើនពរចង់ទៅកាន់អបាយភូមិឬចង់ទៅកាន់សុគតិភពញាតញោមណាចម្រើនពរសាធុហ្នឹងហើយចង់ទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌ទេវលោកញាតញោមណាចម្រើនពរហើយបើចង់ទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌ទេវលោកយើងត្រូវធ្វើម៉េចចម្រើនពរពេលដែលមានជីវិតកំពុងតែរស់នៅហ្នឹងណាពោត្រូវធ្វើម៉េចទៅត្រូវធ្វើបាបធ្វើអកុសលឬមួយក៏ត្រូវធ្វើបុណ្យធ្វើកុសលញាតញោមណាសាធុត្រូវធ្វើបុណ្យធ្វើកុសលណាចម្រើនពរធ្វើទានរក្សាសីលស្ដាប់ព្រះធម៌ទេសនាបំពេញបញ្ញកិរិយាវត្ថុទាំង10យ៉ាងបញ្ញកិរិយាវត្ថុណាមួយណាចម្រើនពរហ្នឹងហើយមានជីវិតរស់នៅត្រូវឲ្យជីវិតរបស់យើងនឹងប្រព្រឹត្តទៅជាមួយនឹងបុណ្យកុសលជាមួយនឹងទានសិលភាវនាខំប្រឹងប្រែងធ្វើអញ្ចឹងទៅញាតញោមធ្វើរហូតដល់ថ្ងៃចុងក្រោយដល់ថ្ងៃអវសានជីវិតណាចម្រើនពរដរាបណាមច្ចុរាជដរាបណាសេចក្តីស្លាប់មិនទាន់មកដល់ទេយើងត្រូវប្រើប្រាស់ពេលវេលាប្រើប្រាស់ជីវិតការរស់នៅរបស់យើងនឹងជាមួយនឹងបុណ្យកុសលញាតញោមណាចម្រើនពរហើយចុះសេចក្តីស្លាប់នឹងទៀងឯងញាតញោមចាំដល់តែអាយុ70 80ផ្លាយដោយលោកយាយឧបាសិកាបានស្លាប់ឬមួយក៏យើងនៅក្មេងអាចស្លាប់ដែរញាតញោមណាមិនទៀងឯងចម្រើនពរសាធុត្រឹមត្រូវហើយណាពរសេចក្តីស្លាប់នឹងមិនទៀងទេមិនចាំតែលោកតាលោកយាយអាយុ70 80បានស្លាប់ទេណាពរសូម្បីតែយើងនៅក្មេងនឹងក៏អាចស្លាប់បានដែរព្រះសង្ឃភិក្ខុសាមណេរនឹងក៏សុគតបានដែរញាតញោមសុគតដោយសារអាពាធដោយសារជំងឺដោយសារគ្រោះថ្នាក់ចរាចរណ៍ក៏មានញាតញោមស្ដាប់តាមសារពរដែលមានមើលណាពរអញ្ចឹងសេចក្តីស្លាប់នឹងសត្វលោកទៀងតែនឹងស្លាប់គ្រប់គ្នាញាតញោមណាទៀងតែនឹងស្លាប់គ្រប់គ្នាអត់មានបុគ្គលណាមួយគេចរួចពីសេចក្តីស្លាប់ទេឲ្យតែរស់នៅក្នុងពិភពលោកនេះរស់នៅក្នុងវាលវត្តដ៏សង្សារនេះអ្នកនោះឯងជាជនជាតិអីក៏ដោយជនជាតិខ្មែរជនជាតិចិនជនជាតិបារាំងអាមេរិកកាំងជនជាតិអឺរ៉ុបអាហ្វ្រិកអីណាក៏ដោយញាតញោមណាចម្រើនពរកាន់សាសនាព្រះពុទ្ធក្តីមិនកាន់សាសនាព្រះពុទ្ធក្តីណាអត់និយាយពីរឿងជាតិសាសន៍ពណ៌សម្បល់អត់និយាយពីរឿងសាសនាទេឲ្យតែកើតមកត្រូវតែស្លាប់ទៅវិញដូចគ្នាទាំងអស់សេចក្តីស្លាប់ទៀងតែនឹងស្លាប់គ្រប់គ្នាអញ្ចឹងហើយ
ប៉ុន្តែពេលវេលានៃសេចក្តីស្លាប់នឹងមិនទៀងណាចម្រើនពរមិនដឹងជាត្រូវស្លាប់នៅពេលណាទេស្លាប់នៅក្នុងបឋមអវ័យស្លាប់នៅក្នុងវ័យកណ្ដាលឬក៏ស្លាប់នៅក្នុងវ័យចុងក្រោយវ័យចាស់ក៏យើងមិនដឹងណាចម្រើនពរញាតិញោមជ្រាបស្រាប់ហើយស្ដាប់តាមសារពរដែលមានមើលទៅណាពរនឹងឲ្យមិនមែនតែលោកតាលោកយាយទេដែលត្រូវស្លាប់នោះក្មេងក្មេងយុវជនយុវនារីក៏ស្លាប់ដែរញាតិញោមមិនចាំបាច់ធ្វើបុណ្យកឋិនពីក្មេងឬក៏ថតរូប3អ្នកឯងបានស្លាប់មែនទេញាតិញោមអាចស្លាប់បានគ្រប់ពេលគ្រប់វេលាជួនកាលទៅជិះម៉ូតូវ៉ាប្រជែងគ្នាពីមុខពីក្រោយណាពោទៅមុខទៅក្រោយរោងចក្រគេផលិតម៉ូតូមកមានកង់2កង់មុខ1កង់ក្រោយ1ព្រួយដល់យើងអ្នកជិះណាបង្ហោះកង់1ញាតិញោមណាហ្នឹងហើយលើកង់1បង្ហោះឡើងលើទៅឆ្វែលចុះឆ្វែលឡើងដួលចូលពីមុខឡានឡានគេធំជាងកិនទៅស្លាប់អ្នកឡានស្លាប់អ្នកម៉ូតូញាតិញោមណាស្លាប់អ្នកម៉ូតូអត់ស្លាប់អ្នកឡានទេព្រោះឡានគេនៅពីលើគេធំជាងគេធ្ងន់ជាងណាព្រោះហ្នឹងហើយហើយសាកសពនឹងចូលទីបាឆាចូលជាបណឋានដុតទាំងក្មេងទាំងក្មេងនឹងឯងនឹងហើយដែលព្រះសម្មាសម្ពុទ្ធសម្ដែងមិនឲ្យយើងមានសេចក្តីប្រមាទមិនឲ្យមានសេចក្តីធ្វេសប្រហែសភ្លេចភ្លាំងស្មារតីណាពោប្រសិនបើរស់នៅជាមួយនឹងប្រយោជន៍រស់នៅជាមួយនឹងអំពើល្អណាចម្រើនពរនឹងហើយសូមអនុមោទនានៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យខ្លាចសេចក្តីស្លាប់ទេញាតិញោមណាចម្រើនពរមិនឲ្យខ្លាចសេចក្តីស្លាប់ទេប៉ុន្តែមិនត្រូវប្រមាថមើលងាយសេចក្តីស្លាប់ទេចម្រើនពរណាស្ដាប់ឲ្យបានកន្លែងហ្នឹងព្រះអង្គលោកអប់រំយើងមិនឲ្យខ្លាចសេចក្តីស្លាប់ទេក៏ប៉ុន្តែមិនឲ្យធ្វេសប្រហែសមិនឲ្យប្រមាថមើលងាយសេចក្តីស្លាប់ឡើយណាកាលណាបើយើងប្រមាថមើលងាយសេចក្តីស្លាប់អាហ្នឹងវានាំឲ្យយើងធ្វេសប្រហែសភ្លេចភ្លាំងស្មារតីទៅប្រព្រឹត្តនៅអំពើបាបកម្មផ្សេងផ្សេងណាអ្នកដែលប្រព្រឹត្តអំពើអបាយមុខប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងផ្សេងណាក៏នឹងសុទ្ធតែប្រមាថមើលងាយសេចក្តីស្លាប់ហើយដល់ទៅប្រមាថមើលងាយសេចក្តីស្លាប់អញ្ចឹងទៅក៏អាយុខ្លីអញ្ចឹងដែរញាតិញោមនឹងហើយធ្វេសប្រហែសភ្លេចខ្លួនទៅប្រព្រឹត្តនៅអំពើទុច្ចរិតប្រព្រឹត្តនៅអំពើបាបកម្មផ្សេងផ្សេងណាអញ្ចឹងយើងទាំងអស់គ្នាបានឱកាសមកចូលរួមរំលែកសេចក្តីទុក្ខឬថាមកចូលរួមក្នុងពិធីបុណ្យសពណាចម្រើនពរត្រូវញ៉ាំងចិត្តឲ្យកើតសេចក្តីសង្វេគស្លុតរន្ធត់ចំពោះអាយុជីវិតសង្ខារទាំងអស់គ្នាការដែលយើងមានសេចក្តីសង្វេគស្លុតរន្ធត់ចំពោះអាយុជីវិតសង្ខារហ្នឹងមិនមែនបានសេចក្តីថាយើងទៅជាអ្នករវើរវាយរាយមាយបាត់បង់សតិស្មារតីលែងប្រកបការងារលែងប្រកបមុខរបរទទួលទានលែងធ្វើកិច្ចការទាំងអស់មែនអញ្ចឹងទេញាតិញោមកាលណាបើយើងទៅជាបុគ្គលរវើរវាយរាយមាយបាត់បង់សតិស្មារតីអត់ប្រកបកិច្ចការងារអត់ធ្វើកិច្ចការអីអានឹងខុសទៅនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធ
ខុសទៅនឹងព្រះពុទ្ធបំណងហើយចម្រើនពរព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងអំពីមរណៈទុក្ខសម្ដែងអំពីមរណានុស្សតិសម្ដែងអំពីសេចក្តីសង្វេគនឹងចង់ឲ្យសត្វលោកនឹងកុំឲ្យមានសេចក្តីប្រមាថធ្វេសប្រហែសភ្លេចភ្លាំងស្មារតីហើយទៅប្រព្រឹត្តធ្វើនៅអំពើបាបអំពើទុច្ចរិតផ្សេងផ្សេងនឹងជាគោលបំណងរបស់ព្រះអង្គគឺកាលែងនឹងមិនមែនឲ្យយើងគិតពិចារណាទៅដល់ត្រៃលក្ខណ៍ទៅដល់អនិច្ចំទុក្ខំអនត្តាហើយបែរជាខូចសតិខូចស្មារតីបាត់បង់សតិស្មារតីបាត់បង់សម្បជាញ្ញៈរាយមាយគិតតែពីរឿងដេករងចាំសេចក្តីស្លាប់អត់ខំប្រឹងប្រែងធ្វើការងារសិក្សារៀនសូត្រប្រកបមុខរបរទទួលទានអាហ្នឹងមិនមែនទេណាក៏ជាតួអកុសលទៅវិញជាតួនៃសេចក្តីប្រមាថទៅវិញប្រពុតមិនបានបដៅមិនបានអប់រំយើងឲ្យធ្វើអញ្ចឹងទេណាអញ្ចឹងយើងត្រូវស្ដាប់ឲ្យបានកន្លែងហ្នឹងកាលណាបើយើងស្ដាប់ព្រះធម៌មិនបានស្ដាប់ព្រះធម៌មិនយល់អាហ្នឹងប្រៀបដូចជាយើងលេបថ្នាំខុសអញ្ចឹងញាតិញោមកាលណាដែលយើងលេបថ្នាំខុសវាមានប្រតិកម្មថ្នាំខូចសុខភាពគ្រោះថ្នាក់ដល់អាយុជីវិតរបស់យើងអញ្ចឹងយើងគិតពិចារណាទៅដល់សេចក្តីស្លាប់គិតពិចារណាទៅដល់ត្រៃលក្ខធម៌កើតសេចក្តីសង្វេគចំពោះអាយុជីវិតសង្ខារយើងត្រូវកុំឲ្យមានសេចក្តីប្រមាថកុំឲ្យមានសេចក្តីធ្វេសប្រហែសភ្លេចភ្លាំងស្មារតីត្រូវតែមានសតិនិងសម្បជាញ្ញៈខំប្រឹងប្រែងប្រកបមុខរបរទទួលទានខំប្រឹងប្រែងសិក្សារៀនសូត្រខំប្រឹងប្រែងសាងសេចក្តីល្អប្រព្រឹត្តនៅកាយសុចរិតវាចីសុចរិតមនោសុចរិតនឹងឲ្យបានច្រើននៅក្នុងខ្លួនរបស់យើងពីព្រោះអីពីព្រោះថាសេចក្តីស្លាប់នឹងមិនទៀងហើយនៅពេលដែលយើងអស់ជីវិតទៅយើងអត់អាចយករបស់របរអ្វីលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិអីជាប់ទៅជាមួយទេអញ្ចឹងយើងកុំលោភលន់ពេកណាព្រោះនឹងហើយបើប្រកបមុខរបរទទួលទានធ្វើការរកស៊ីអីក៏ប្រកបទៅតាមផ្លូវធម៌ផ្លូវសុចរិតតាមផ្លូវសម្មាអាជីវៈអញ្ចឹងទៅកុំទៅរំលោភបំពានជិះជាន់កັບគេងប្រវាញ់ទ្រព្យសម្បត្តិរបស់គេកុំទៅកັບសម្លាប់អាកកហត់ឈាមគេដើម្បីប្លន់យកទ្រព្យសម្បត្តិនឹងមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនញាតិញោមណាចម្រើនពរពីព្រោះយកមកធ្វើអីយើងស្លាប់ទៅមានយកអីទៅបានញាតិញោមស្លាប់ទៅដីក៏នៅតែដីបឹងក៏នៅតែបឹងទន្លេក៏នៅតែទន្លេអញ្ចឹងអត់មានអ្នកណាមួយយកទៅបានទេណាក៏យកបានតែត្រឹមប៉ិនក្តារមកឈូសនឹងប៉ុណ្ណឹងញាតិញោមញាតិញោមសម្លឹងមើលទៅណាក៏សម្លឹងមើលទៅឧបាសិកាដែលគាត់សម្រាននៅក្នុងមកឈូសនឹងទៅបន្តិចទៀតយើងទាំងអស់គ្នានឹងក៏ដូចគ្នាអញ្ចឹងញាតិញោមទាំងអាត្មាទាំងញាតិញោមណាព្រោះមនុស្សយើងកើតមកម្ដងត្រូវស្លាប់ទៅវិញប្រមាណដងញាតិញោមណាញាតិញោមស្លាប់ប្រមាណដងចម្រើនពរណាស្លាប់ទៅម្ដងដូចគ្នាណាចម្រើនពរហ្នឹងហើយនេះជាគោលបំណងជាពុទ្ធបំណងដែលព្រះអង្គសម្ដែងព្រះធម៌អប់រំយើងទាំងអស់គ្នាញាតិញោមណាស្ដាប់យល់ចូលចិត្តហើយណាសូមអនុមោទនីញាតិញោមណាចម្រើនពរបានឱកាសពេលវេលាស្ដាប់ព្រះធម៌ណាចម្រើនពរសាងល្អក្រណាស់ដូចច្រាស់ទឹក
ប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខខាចម្រើនពរកាលព្រះសម្មាសម្ពុទ្ធប្រអង្គគង់នៅក្នុងវត្តវេលោវ័នញាតិញោមដែលជាអារាមមួយកើតដំបូងគេណាព្រោះកើតមុនគេបង្អស់នៅក្នុងព្រះពុទ្ធសាសនាព្រះបាទពំពិសាប្រជាក្រុងរាជក្រឹសក្រោយពីបានស្ដាប់ធម៌ទេសនាព្រះសម្មាសម្ពុទ្ធយល់ចូលចិត្តបានសម្រេចលោកុត្តរធម៌ហើយក៏បានវេអារាមព្រៃឫស្សីណាក៏ប្រគេនចំពោះព្រះភិក្ខុសង្ឃដែលមានព្រះពុទ្ធជាប្រធានពេលនោះឯងព្រះអង្គសម្ដែងព្រះធម៌ទេសនាណាចម្រើនពរដើម្បីប្រារព្ធទៅដល់ឧបាសកម្នាក់ឈ្មោះសុពុទ្ធៈកតថេសុពុទ្ធៈកតថេហ្នឹងគាត់ជាអ្នកកំសត់ក្រីក្រទុរគតណាញាតិញោមកើតមកមានរោគមានជំងឺច្រើនណានៅក្នុងរូបរាងកាយរបស់គាត់សេចក្តីក្នុងគម្ពីរហ្នឹងថាគាត់ហ្នឹងកើតរោគខ្លងញាតិញោមពេលនោះឯងព្រះអង្គគង់អាស្រ័យនៅក្នុងវត្តវេលោវ័នពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារងចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ